何？ អូយលេងខ្ញុំមកទៀត តាលុ ពូលេង Sorry, sorry. ជួយពូខើអូស្មាតោលោកអើយ បាទប៉ាអីគេ ចង់សួរអង្គនេះបោះបណ្ណាគេឲ្យទុកឲ្យបណ្ណាគេ អង្គណាអង្គឲ្យនឹងលុយនោះមែន ណាគាត់ឲ្យលុយនេះ អត់ដឹងដែរលោកតា នេះឬគាត់ បាទ គាត់ថត គាត់ថតហ៎ហើយមានអីឲ្យអង្គនឹងលុយនឹងអាងហ្នឹងបាទគេ អត់ដឹងផង ចេះឲ្យលោកតារុញមកពីណាចុះ ខ្ញុំមកវិញមកវិញ ហើយលោកតាធ្វើអីគេ ខ្ញុំរចាយ រៀតចាយ ណា ហើយរៀតចាយមួយថ្ងៃបានប៉ុន្មាន ខ្ញុំរត់មកទៅបានខ្ញុំលក់ម្ដង ហើយមួយទឹកលក់បានប៉ុន្មានចុះ បាន20000 20000 មក4 50000នេះទៅតាមទៅតាមច្រើននេះ ហើយតែលោកតានៅណាចុះ តែខ្ញុំនៅជើង នៅជើងដល់ណា នៅក្នុងពៀនធំនេះពៀនកន្លែង25 តាបញ្ជនប៉ុន្មានដែរចុះ ខ្ញុំអុកជាងហើយ ជាងឲ្យពុនកូននៅអត់ចុះ គុណហូចយូរហើយ ហើយកូនក ូននៅទីការចាក់ ចង់ចាក់កូនមួយនាក់ចុះ កូនពីរនាក់ ពី10នាក់ ពីរនាក់ 2នាក់ណា បាទ ហើយអញ្ចឹងបានន័យថាមុខរបរលោកតាប្រចាំថ្ងៃគឺដើររៀតចាយទៅ បានទៅរចាយ មានដៃខានមួយថ្ងៃណាទេ អត់បានខាង ហើយរើសបានរាល់ថ្ងៃ ដើររៀបរាល់ថ្ងៃបានទៅជួយមកមកមកដល់ណា ហើយយើងសំទុកទៅ បាទ សំទុកមួយអាទិត្យលក់ម្ដង បានមកទៅរៀប មួយអាទិត្យលក់បាន2 20000 4 50000នេះ 4 50000តាមថ្ងៃដែលរើសបានតិចច្រើន ណាមកទៅ យើងចែកទៅក្នុងមួយថ្ងៃវាថាក្នុងមួយថ្ងៃយើងអាចបានជិត10000ដែរ បាន 6 5 6 7000ដែរណាអញ្ចឹងបើយើងគុណទៅមួយអាទិត្យបាន3 4 50000ហ្នឹងទៅ បាទ ហើយលុយណាលោកតាឃើញលុយនៅណាចំក្រមហើយលោកតាឃើញនៅណាចុះ ខ្ញុំនឹងនឹងមិញ អញ្ចឹង បាទ អញ្ចឹងមិនអញ្ចឹងលោកតាឃើញជ្រូងនៅហ្នឹង បាទគឺនឹងដុំដុំនឹងហ្មងមកពីមកមិនយ៉ាឃើញនឹង ឃើញនៅហ្នឹងប្រហែលហើយผมរើសទៅ ខ្ញុំអាយហ្នឹងទៅកាច់រួមចាក់គេគេទុក អានេះគីឡូអាវ៉ាន់គេជ្រុះទេអីព្រោះគេជ្រុះលោកតារើសបានហើយមានអីខ្លាចតែយើងទៅលួចគេទេអានោះបើយើងខុស បាទ បើយើងឃើញយើងរើសទៅ តារើសទៅ ចិត្តយកនោះ បាទយកទៅបើលោកតាឃើញហើយហើយពេលលោកតារើសបានហ្នឹងមានអារម្មណ៍មិនដែរ ខ្ញុំមិនថារំភើបផងសប្បាយផង ហើយពេលដែលឃើញមិញធ្វើម៉េចហ៎ មិនឃើញមិញខ្ញុំសុខចិត្តទៅសួរ ទៅសួរសួរខ្ញុំហ្នឹងមិញ បាទបាទសួរមិញ សួរអូននោះអង្គុយនៅហ្នឹងណា ហ្នឹងណា ចុះឡើយអូនហ្នឹងតាណាហី ហ្នឹងហ្នឹងខ្ញុំស្គាល់ហើយ បាទ បាទ ស្គាល់ខ្ញុំ បាទស្គាល់ដុំអង្គុយនឹងមិញ អូឃើញអូនអង្គុយនៅនោះហ៎ បាទ ហើយសួរមិញហ្នឹងអូនហ្នឹង បាទ តាណាហី ដាក់អូននៅកំពង់សួរហ្នឹង ហើយរើសចឹងគឺមានអារម្មណ៍សប្បាយចិត្ត បាទសប្បាយផងរំភើបផង អញ្ចឹងណា បាទ អូអញ្ចឹងអាហ្នឹងគឺជារបស់លោកតាបើលោកតារើសបានទេមិនមែនរបស់ខ្ញុំណាមិញខ្ញុំអង្គុយចាំយាមផ្ទះនេះរកម្ចាស់ផ្ទះនេះរកទិញចុះមកហ្នឹងគឺលក្ខណៈមួយថាចង់វិនិយោគដើមមកខុបប្រកួតយកផ្លែទៅលក់នៅស្រុកក្រៅឥឡូវម្ចាស់អត់ទាន់មកទេអញ្ចឹងខ្ញុំថាអូអឺជួលឡានអត្រាណាអស់យកដើមមកខុបយកទៅលក់នៅស្រុកក្រៅបណ្ដោយដើមមកខុបលក់បានថ្លៃនៅស្រុកក្រៅណានៅស្រុកក្រៅមានទេដើមមកខុបហ៎ខ្ញុំអ្នករកស៊ីជួញដូរអាផ្លែឈើនេះអាផ្លែឈើគេយកគ្រាប់វាដើម្បីយកទៅចម្រាញ់ធ្វើសាំងយន្តហោះ អឺ បាទព្រោះផ្លែមកខុំហ្នឹងប៉កែណា បាទបាទ គេថាមានអាការៈឈឺធ្មេញឈឺច្រមុះឈឺភ្នែកអីទៅ បាទបាទខ្ញុំយល់ យល់ណាយើងញ៉ាំទៅជាប្រហើយណា បាទបាទតែដល់ពេលវាធ្វើជាព្រេងយន្តហោះខ្ញុំអត់ដែរ អត់ដែរដឹងទេ អត់ដែរដឹង អូអញ្ចឹងលោកតាអត់ដែរដឹងទេ បាទ ផ្លែមកខុបហ្នឹងណាគេយកទៅចម្រាញ់ចម្រាញ់គេកិនដូចអំពៅអញ្ចឹងណាហើយគេយកទឹកហ្នឹងទៅលាយជាមួយខ្វាត់ហើយនឹងខ្ញីហើយនឹងម្ទេសហើយនឹងម្រេចបាទ វាផ្លែសិតផ្លែឈើបើទៅយើង ហ្នឹងហើយសប្លាយឈើស្រុកយើងទេគេយកទៅរំលាយចេញជាយន្តចេញជាសាំងយន្តហោះមើលលោកតាជើងចូលអង្គុយក្នុងទៅ បាទខ្ញុំញ៉ាប់ បញ្ញាទៅផ្ទះណា បាទខ្ញុំហេបាយហើយ អញ្ចឹងលោកតាកុំដើរប្រាប់គេថាផ្លែបង្ខប់យើងហ្នឹងគេទិញយកទៅចម្រាញ់ចេញជាសាំងយន្តហោះណាកុំប្រាប់ណាតែប្រាប់បាយរឿងទៅខ្ញុំរកស៊ីលេងកើតហើយថាលោកតាណា បាទបាទ អញ្ចឹងលោកតាយកដាក់ទុកខ្លួនឯងទៅ បាទបាទជា មានលុយច្រើនណា លុយមិនដឹងដុំដុំហ្នឹង ដុំហ្នឹងប្រហែលប៉ុន្មានដឹងហើយលោកតា អត់ដឹងក៏បានរកបានដែរ ខ្ញុំសុំ1000ទិញទឹកញ៉ាំបានអត់ បាទ បាទ បាទយកណា ខ្ញុំសុំមែនតើណាហើយ បាទ លោកតារើបានខ្ញុំអត់ដឹងទេព្រោះខ្ញុំអត់ដឹងដែរ បាទ ព្រោះ បាទ ពេលខ្លះរបស់ជ្រូតាមផ្លូវខ្ញុំអត់បានឃើញមិញដោយសារលោកតាបានឃើញមុនត្រូវអត់ បាទបាទ អញ្ចឹងលោកតាបានឃើញមុននឹងជារបស់លោកតាហើយ បាទ អញ្ចឹងខ្ញុំលាណា បាទ សុខសប្បាយលោកតាណា យកយកយករ អូប្រឡអាហ្នឹងអីគេហ្នឹង รับចូលឲ្យជុំលេងចូលឲ្យជុំលេង តាមលាលោកតាណាសុខសប្បាយលោកតាតាបើសិនបានគោក៏សើចសប្បាយគាត់ប្រកែកនិយាយចាត់ចាស់ឲ្យបានប្រកែកនិយាយទៅសប្បាយមិញនិយាយមែនសារចិត្តគាត់គាត់ឃើញហ្នឹងគាត់ហ៊ានរើទេគាត់មកសួរយើងខ្លាចว่าយើងជ្រុះខំរត់កិច្ចប៉ុណ្្នឹងឯងដាក់គាត់ច្រើន។